ការបាញ់ខ្លាញ់គោទៅលើប្រព័ន្ធពងមុខអញ្ចឹងតើតោងជាមួយនឹងការបាញ់ខ្លាញ់គោក៏ជាផ្នែកមួយដ៏សំខាន់ផងដែរសម្រាប់ការត្រួតពិនិត្យនិងការថែទាំត្រាក់ទ័ររបស់យើងជាប្រចាំថ្ងៃអញ្ចឹងឥឡូវខ្ញុំនឹងបង្ហាញពុកម៉ែបងប្អូនពាក់ព័ន្ធជាមួយនឹងចំណុចពិសេសមួយទៀតហើយជាចំណុចដែលយើងត្រូវធ្វើការត្រួតពិនិត្យរបស់ខ្លាញ់គឺតើតោងជាមួយនឹងការបាញ់ខ្លាញ់គោទៅលើបាក់ចង្ការពងមុខរបស់ត្រាក់ទ័រយ៉ាងម៉ាអញ្ចឹងតើតោងជាមួយនឹងបាក់ចង្ការពងមុខឬក៏ចង្ការពងមុខរបស់យ៉ាងម៉ាហ្នឹងគឺមាន2មានមុខមានក្រោយអញ្ចឹងពុកម៉ែបងប្អូនអាចធ្វើការបាញ់តាក់ទងជាមួយនឹងខ្លាញ់គោជាប្រចាំថ្ងៃមុនពេលដែលយើងចាប់ផ្ដើមការងារថ្មីឬក៏មុនពេលដែលយើងចាប់ផ្ដើមធ្វើប្រតិបត្តិការអញ្ចឹងកន្លែងដែលមានតាក់ទងជាមួយនឹងក្បាលក្រេះសម្រាប់ការបាញ់គឺទៀមទីឲ្យយើងត្រូវធ្វើការត្រួតពិនិត្យហើយត្រូវទៀមទីឲ្យយើងបាញ់តាក់ទងជាមួយនឹងខ្លាញ់គោជាប្រចាំព្រោះដោយសារតែកន្លែងហ្នឹងជាកន្លែងដែលមានការកកិតជាកន្លែងដែលត្រូវការបន្សើមបើសិនជាករណីយើងអត់បានយកចិត្តទុកដាក់ទៅលើកន្លែងហ្នឹងទេបងប្អូនចេះតែប្រើទៅវាអាចនឹងអាខ្លាញ់គោដែលនៅក្នុងហ្នឹងវាអស់ហើយមួយវាស្ងួតអញ្ចឹងអាចចលនានៅក្នុងប្រព័ន្ធពងមុខហ្នឹងវាចាប់ផ្ដើមមានចលនាទៅមកអញ្ចឹងយូរទៅវាប្រកបជាកកិតគ្នាដែកបាក់អញ្ចឹងទៅអញ្ចឹងវាធ្វើឲ្យមានការសឹករិចរិលកើតឡើងហើយតែមានការសឹករិចរិលហើយវាចាប់ផ្ដើមធ្វើឲ្យគ្រឿងបង្គុំហ្នឹងចាប់ផ្ដើមខូចខាតហើយតែខូចខាតហើយគឺដឹងតែអស់លុយហើយហើយអស់លុយតិចតួចឬក៏ច្រើនវាអាស្រ័យទៅលើយើងដឹងខ្លួនបានតាន់ពេលវេលាឬក៏យើងអត់បានដឹងខ្លួនតែយើងអត់បានដឹងខ្លួនទេតើតោងមួយការខូចខាតប្រកបជាធំហើយអញ្ចឹងកន្លែងហ្នឹងចង់ឲ្យពុកម៉ែបងប្អូនធ្វើការយកចិត្តទុកដាក់ហើយនឹងធ្វើការបាញ់បញ្ចូលតើតោងជាមួយនឹងខ្លាញ់គោជាប្រចាំថ្ងៃអញ្ចឹងវាអត់មានអីពិបាកទេចាំព្រលឹមឡើងមុនពេលដែលប្រើប្រាស់ជាមួយនឹងត្រាក់ទ័រអីហ្នឹងយើងចាប់ដើមត្រួតពិនិត្យមើលទៅចាប់ដើមបាញ់ទៅតិចទៅពេញហើយហើយបាញ់គុំបាញ់រហូតដល់ហៀចោលខ្លាំងពេកបាញ់តែល្មមតែអាខ្លាញ់គោចាស់ហ្នឹងវាចេញមកជាមួយនឹងសំណល់តាក់ទងជាមួយនឹងទូលីដីអីតិចតួចហ្នឹងយើងចេញមកបានហើយគុំបាញ់រហូតដល់ហៀហូហើយហៀហើយនៅទុកចោលនឹងអត់ជួយសមាធិវាបានត្រឹមទៅទៀតព្រោះអាសំណល់នៃខ្លាញ់គោដែលយើងប្រើប្រាស់ហើយហើយយើងអាចបានយកចិត្តទុកដាក់ហ្នឹងក៏វាជាផ្នែកមួយដែលអាចនឹងធ្វើឲ្យគ្រឿងបង្គុំរបស់យើងមានការខូចខាតផ្សេងៗទៀតដែរអញ្ចឹងកន្លែងហ្នឹងត្រូវតែប្រុងប្រយ័ត្នអញ្ចឹងបាញ់កុំបាញ់ឲ្យច្រើនពេកឬក៏លើសលប់ពេកហើយពេលដែលវាហៀចេញមកយើងក៏ធ្វើការត្រួតពិនិត្យវាជូតសម្អាតវាឲ្យបានត្រឹមត្រូវទៅកុំកខ្លាក់កខ្លាក់អញ្ចឹងណាអញ្ចឹងតាក់ទងជាមួយនឹងការយកចិត្តទុកដាក់នឹងការបាញ់ខ្លាញ់គោទៅលើប្រព័ន្ធបាក់ចង្ការពងមុខគឺខ្ញុំមានតែប៉ុណ្្នឹងទេអញ្ចឹងអរគុណ